អាអញ្ចឹងខ្ញុំមកដល់ហើយអញ្ចឹងខ្ញុំនឹងនិយាយរឿងប៉ាម៉ាក់ខ្ញុំឲ្យស្ដាប់ហើយបើសិនជាអ្នកឯងបកកែខ្លាចហើយបកកែនោមដាក់ពុកអញ្ចឹងមិនបាច់ស្ដាប់ទេបិទកាជាទៅហើយអ្នកគ្រូខ្ញុំគិតថាកុំគួរស្ដាប់អីល្អជាងកុំឲ្យប៉ះពាល់ដល់ស្នេហាអ្នកគ្រូ ហេចេះកំ pl ែងទៀតហេប៉ុន្តែមុននឹងចាត់ផ្ដើមខ្ញុំចង់ប្រាប់អ្នកតាគ្នាថាប៉ាម៉ាក់ខ្ញុំគាត់មានលក្ខណៈខុសគ្នាណាស់ប៉ុន្តែខ្ញុំមិនដឹងទេហេតុអីបានជាគាត់អាចរស់នៅជាមួយគ្នាបានស្អីហ្នឹងខ្ញុំមិនទាន់បានចាប់ផ្ដើមផងម៉ាក់របស់ខ្ញុំគឺគាត់តែងតែក្រោកនៅពេលព្រលឹមជារៀងរាល់ថ្ងៃ Hi-yo! Yo-yo-yo! Yo-yo! ងើបឡើងមីកូនកំចិលព្រឹកហើយទៅរៀនទៅសូត្រតែសល់5នាទីទេម៉ាក់ខ្ញុំទៅសាលាហើយ ព្រះអាទិត្យនេះយកចិត្តមែនវៃងាយស្រួលឲ្យយើងនេះបោកភួយហើយហាលវាហើយតែខ្ញុំត្រូវធ្វើអីបន្ទាប់ទៅនៅក្នុងបញ្ជីរបស់ខ្ញុំម៉ាក់របស់ខ្ញុំក៏ចូលចិត្តសន្សំលុយហើយគាត់មិនចូលចិត្តចំណាយច្រើនទេអឺហឺហើយស្អីគេហ្នឹងហាមិនក៏ចំណាយច្រើនម៉េះខែហ្នឹងហាអើយអញនឹងមិនឲ្យកើតមានចឹងទៀតទេចឹងនឹងមកហាមជាមិនខានទេស្អីគេដកលុយទិញរបស់លេងទិញរបស់ស៊ីហើយច្រើនម្លេះស្អីគេខ្លះហ្នឹងហ៎អើយអញម៉ាក់ខ្ញុំមកដល់ផ្ទះហើយ មិនបានកៅប្រឡាក់ដីទៀតហើយហ៎ហើយម៉ែមួយកូនមួយចាអេឈប់សិនលោកស្រីកាលពី3ឆ្នាំមុនប្អូនស្រីនេះជាមានអាយុ5ឆ្នាំតើហើយឥឡូវឥឡូវមិនយើងចាំកូនមិនយើងមិនដឹងអាយុកូនយើងហ៎តាកូនចូលថ្ងៃហ្នឹងគូកណាត់កណែងផងនេះអ្នកស្រីយ៉ាងម៉េចហ្នឹងហើយម៉ាក់អើយម៉ាក់ចឹងហើយមិនបាច់ឆ្ងល់ទេថាហេតុអីបានជាខ្ញុំកតេអញ្ចឹងដោយសារតែខ្ញុំគិតរឿងហ្នឹងច្រើនពេក ម៉ាក់ខ្ញុំគាត់បានជាកំរិះណាស់សូម្បីតែគាត់យួរអីវ៉ាន់ធ្ងន់នៅនឹងដែរក៏គាត់មិនខ្ចីហៅឡានក្រុងមកជិះដែរឯម្យ៉ាងវិញទៀតប៉ារបស់ខ្ញុំគាត់តែងតែជិះឡានក្រុងគ្រប់កន្លែងហាស្អីគេហ្នឹងចិត្តដល់ម៉ោងហើយហ៎ហេតាក់ស៊ីតាក់ស៊ីឈប់ជឿនខ្ញុំទៅហាដឹកខ្ញុំទៅតម្លាក់នៅផ្លូវប្រសពខាងមុខហើយប៉ារបស់ខ្ញុំតែតែក្រាបយើងជារៀងរាល់ថ្ងៃហើយអើយណាក្បាត់កបងហើយនៅដៃស្អីគេអូមែនហើយអានឯងមិនព្រមដាស់បងឲ្យលឿនតិចមកហ៎ខ្ញុំបានដាស់អាកាចាស់ឯង5ដងហើយអឺណែណាសោមជើងបងយកទៅឲ្យតែថ្ងៃចុងសប្តាហ៍គ្រួសារយើងដឹងតែជុំគ្នាហើយប៉ុន្តែវាអាក្រក់លើសរាល់ថ្ងៃទៅទៀតហេអាកាចាស់ចេញពីកន្លែងហ្នឹងមើលខ្ញុំសម្អាតនៅកន្លែងហ្នឹងណាឯងអាកុំរំខានខ្ញុំមើលហេអាកាចាស់អាកាចាស់ឯងសន្យាមួយខ្ញុំថានឹងធ្វើអាឡាបូនោះហើយអង្ការទៅធ្វើអើយចាំស្អែកទៅចាំបងធ្វើឲ្យហើយដឹងស្អីទេអាកាចាស់នេះវ៉ៃអូវ៉ាវម៉ាក់ជួសជុលឡាបូដែលក្លិនឯងទៀតត្រូវហើយបើមិនជួសជុលមានអាណាជួយបើប៉ាឯងនេះខ្ជិលចង់អីហ្នឹងអ្វីនៅក្នុងផ្ទះទាំងអស់នេះបើមិនបានម៉ាក់ទេឪឯងប្រហែលដេកតាមផ្លូវហើយប្រកាសអត់ជីប៉ែបើជីប៉ែឯងមានប្តីមួយទៀតមែនគេប្រហែលប្តឹងជីប៉ែឯងអារឿងរំខានគេប្រើអំពើហិង្សាដាក់គេហ៎និយាយស្អីគេអាកាចាស់មិញស្ដាប់មិនសូវបានចានេះអេអេនិយាយមិនតាន់ផាត់មាត់ផងមកបាត់ ជួយប៉ាផងកូនកូនទៅជាយ៉ាងណាក៏ដោយបើសិនជាខ្ញុំនេះស្មោះត្រង់ជាមួយគាត់ពេកគាត់នឹងរំខានខ្ញុំកូនបើអាពេលលេងចប់កុំភ្លេចរៀបចំផងណាហេម៉ាមីកូនឯងគិតថាកូនឯងជាតារាមកពីណាមែនហេតុអីបានដូរ សម្លៀកបំពាក់ច្រើនម៉េចហ៎ណែមើលមេរៀនប្រឡងឬមួយក៏មិនដឹកមេរៀនហ្នឹងហ៎អឺអូនសំឡាញ់ណាបងទៅធ្វើការណាទៅទៅទៅលឿនទៅហើយកុំភ្លេចមកវិញតន់ពេលហើយប៉ាកុំភ្លេចទិញនំឲ្យខ្ញុំផងពេលមកផ្ទះវិញអាយអូយពេលដែលម៉ាក់ខឹងណាគាត់តែងតែវាយខ្ញុំហើយខ្ញុំបានធ្វើអីខ្លះបានម៉ែវាយខ្ញុំអូឥឡូវចេះតមាត់ណាណោះមីកូនចង្រៃ Don't get smart with me! ហើយទាំងអស់នេះវាក៏ជារឿងប៉ាត់របស់ខ្ញុំអូបើអញ្ចឹងមែនខ្ញុំមន់ឲ្យគាត់ឈប់ធ្វើអញ្ចឹងទៀតហើយក្នុងថ្នាក់យើងដូចជាមានមនុស្សបកការរំខានអញ្ចឹងម្នាក់ហេហែងនិយាយអីហ្នឹងហែងចង់សម្ដែងមកលើខ្ញុំមែនខ្ញុំមែនដូចម៉ាក់ខ្ញុំទេយល់ទេអូនណាសម្រួលអារម្មណ៍ណាហើយខ្ញុំដឹងហើយថាខ្ញុំនេះចូលចិត្តប៉ាខ្ញុំជាងម៉ាក់របស់ខ្ញុំពេលខ្លះណាអាម៉ាក់អាសុំវសុំ50សេនមកហើយហ្នឹងគិតថាអញជាស្អីអញជូអាចមកមានលុយមកមែនអញចំណាយអស់ច្រើនណាស់ណាម៉ាក់តែ50សេនសោះបានទេនេះយក10សេនតែ10សេននេះខ្ញុំទិញអីគ្រាន់នៅ Oh. ប៉ុណ្ណឹងអត់គ្រាន់ទៀតមែនណាអាគ្រាន់ហើយម៉ាក់អរគុណម៉ាក់ ប៉ាប៉ាអេបើតាមប៉ាទីមិនខុសកន្លែងមករកលុយហ្មងនេះហ្នឹងហើយប៉ាឥឡូវចង់បានប៉ុន្មាន50សេនប៉ា50សេនទេមែនអូប៉ាអន់ចិត្តនឹងកូនឯងមែនតើអញ្ចឹងណាយក50សេនហ្នឹងយកទិញអីញ៉ាំកូនប៉ាគឺត្រូវតែញ៉ាំរបស់ដែលល្អល្អមានគុណភាពយកទៅកូនយកទៅទិញអីឲ្យឆ្ងាញ់ឆ្ងាញ់ញ៉ាំយេឃើញអត់ចឹងហើយបានខ្ញុំស្រឡាញ់ប៉ាខ្ញុំជាងម៉ាក់ខ្ញុំប៉ុន្តែមិនយូរប្រហែលទេស្រាប់តែមានបញ្ហាកើតឡើងហេអាកាចាស់អាកាចាស់ឯងចំណាយលុយប្រាក់រង្វាន់អស់លីងហើយអូនហើយតាមពិតបងមិនចង់ចំណាយអីទេតែដោយសារកន្លែងការងារបង គឺគេមានកម្មវិធីផឹកស៊ីអីចឹងទៅណាអូនហ៎ មិនអីទេអឺអូនណាអញ្ចឹងអូនឯងអត់ខឹងបងណាអីហេតុអីខ្ញុំត្រូវខឹងអាកាចាស់ឯងអាកាចាស់ឯងនឹងជាបញ្ហារបស់ខ្ញុំទៀតហើយការចិញ្ចឹមកូន ការសម្អាតផ្ទះនិងការបង់ប្រាក់លើអាកាចាស់ឯងទាំងអស់ចង់ផឹកអីផឹកទៅខ្ញុំចេញទៅហើយអត់ទេអូនកុំចេញអីម៉ាក់ម៉ាក់កុំទៅអីអី ម៉ាក់មកនឹងម៉ាក់ឯងទៅម៉ាក់ឯងកុំភ្លេចសញ្ញេលើនេះផង